ដែលយើងអាចទទួលបានបែបពួកថ្ងៃនេះហើយក៏សូមកោតសរចំពោះក្លឹបភ្នំពេញក្រោនដែលអាចនិយាយថាជាក្លឹបខ្លាំងមែនពីព្រោះយើងមិនឃើញទាំងក្រុមបង្កេទាំងភ្នំពេញក្រោនសុទ្ធតែមានឱកាសដូចគ្នាគ្រាន់តែថាយើងមានសំឡេងជាងប៉ុណ្ណឹងបាទអឺតោះមានប៉ុណ្ណឹង មុនបើការប្រកួតដោយសារភ្នំពេញកោរកានេះខុសភ្នំពេញក្រោរកាមុនបន្តិចលោកគ្រូខ្ញុំគិតថាបើសិនជាបិញកាអាចលេខបានខ្ញុំគិតថាអាចនឹងជ្រួលជាងនឹងពីព្រោះយើងឃើញហើយសាប់យុបរបស់យើងគឺសមាបត្តិណាគាត់នៅត្រូវការបកប្រសិនច្រើនជាងតទៅទៀតហើយខ្ញុំទទួលស្គាល់ថាភ្នំពេញក្រោឆ្នាំនេះគឺប្លែកឆ្នាំទៅគឺថាតែយុវជនជំនាន់ក្រោយដែលកំពុងតែឡើងមកនោះគឺ លេខល្អមែនតើបាទលេខល្អដែលស្មានថាពួកគេអាចសំអាចពីបានល្អដល់បាទស្ថានភាពដែលបន្តពីហុងភ័យទៅកាត់កំហមហើយសមហានប្រហែលដល់នាទីយើងមកភ័យនាទីលោកគ្រូព្រួយបារម្ភខ្លាំងណាស់លោកហើយការដែលយើងអាចការពារបាននេះវាបាទជាការផ្ដិតយើងឃើញចង់បញ្ចប់គឺក្នុងមីក្រូមានឱកាសមាសមួយក្នុងតែគេធ្វើបានបាទតែធ្វើអាចជាសំណាងរបស់យើងហើយយើងអាចនឹងកែស្ថានភាពបានព្រួយបារម្ភខ្លាំងណាស់បន្តពីហុងភ័យជិះយ៉ាងនេះបាទខ្លាំងតាមតំតាកណាជម្រើស